ើលេងមិត្តលោកតាតាធေါ်សំណាឥឡូវមកវត្តពីនេះដោយសារលក្ខទរៀនហើយតែខែវាស់តាមអាសិតណាព្រោះចកេះប៉ិនគ្នាមានប៉ិនគ្នាណាស់ប៉ិនគ្នាគាត់ទៀបជាងគាត់ទៀបជាងឯខុសកម្ពស់ថាលេសត្វតែឥឡូវបោះចេញដំណើរតាមផ្លូវហើយបាទដូចជាងតិចណាម៉ូនំក្រូចតាប្រសិទ្ធបងប្អូនផ្សារប្រសិទ្ធបើថាលក់តាមឆាត់ដល់ថ្ងៃនឹងលក់អត់យ៉ាងបាទចូលផ្សារប្រសិទ្ធមិញអត់មានខាវទេបាទឥឡូវទៅផ្សារបាដឹងមកផ្សារបាត់ផ្លែដឹងបាទបាត់ដឹងដល់កាន់ចឹងមែនឬអត់ខ្ញុំមិនដឹងដែរណែចឹងខ្ញុំបញ្ជាក់ថាខ្ញុំនិយាយលេងហ្នឹងមិញបាទអត់ដឹងថាចឹងមែនឬអត់តែអាចចឹងបងមកដឹងជួយប្រាប់ផងបាទឥឡូវមកដល់ផ្សារបាទដឹងហើយផ្សារនៅផ្សារសិតអត់មានលក់ឥឡូវខ្ញុំរកកន្លែងចតឡានព្រោះចតបាំងផ្លូវកន្លែងគេរស់ទៀតបាទនេះចាឥឡូវខ្ញុំទៅចតនោះមកកន្លែងប៉ែអឹមហើយបាទមិញចូលក្នុងផ្សារបាទរកអាវក្នុងផ្សារបាទនោះបាត់ដឹងមែនផ្សារបាត់ដឹងបាទពេលយើងភាសាហៅក្រៅតែផ្សារបាត់ដឹងបាត់ដឹងបាទផ្សារបាត់ដឹងមកចំមកគេបាត់ដឹងអរេមិនខ្វាយមកអត់ថាអានេះអត់មានអីគោចៃនេះអានេះថាត្រង់តែប្រកាសថាគាត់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 ថាគា
ន់ជាតិបងយើងបងនេះតែរត់ចេញទៅក្រៅវិញlơm phlơm ơចូលទៅក្នុងផ្សារលក់ខោអាវនេះផ្សារម្ហូបមកដល់ផ្សារខោអូអត់ដែរចូលមកក្នុងផ្សារក្នុងធំបាទអូមានហូបអាហារព្រៀបព្រងមកលើកជាមួយលោកស៊ីទៀតមកទៅដល់បងគេហ្នឹងគាត់ទេមកតាមមកទៅចាក់អនបាយបាទណាស់គាត់គាត់ហើយមកគាត់ឃើញហ្នឹងក៏ដល់ដំណាយទេបាទលើត្រឡប់ទៅឡានវិញដោយសារយកឆ្លែងអីគេឆ្លែងបកត្រែងអត់រត់ឃើញណាចាំរត់ឃើញលើត្រឡប់ទៅវិញត្រឡប់ទៅឡានវិញសិនចាំរត់មនុស្សឃើញ
ចូលតូបមួយណាផ្សារធំបាទមកហើយដោយសារខ្ញុំចូលរហូតឃើញអត់ឆ្លងសុបុលអត់ឃើញមកមុនដោយសារមេឃភ្លៀងបាច់បាច់ផងហើយមកនេះបាទនឹងរុំមកស្រុកណាញ័រតតាត់មុខខាងស្វាយស្រុកណាមានលងៀនចាញ់លងៀននឹងរុំពាក់វាលើទេណាងអាយកបយអើអាយទុកសម្រាប់អញ្ចឹងភួយមួយទៀតនេះណាហើយមកកក់ក្ដៅនៅអាឡេយកក្រុងបាទត្រឡប់ទៅវិញមេឃថ្ងៃនេះអត់មានថ្ងៃទេបាទសិតតែទឹករៀងរហូតបាទអ្នកលក់នំនៅម៉ាយបងអរគុណទៅចាយដាក់ពាក្យបាទពងប្រកាសថាអ្នកលក់នំនៅម៉ាយអាចដាក់ពាក្យនេះហ្នឹងហើយនៅតែអូនោះគេឆ្លើយហ្មងគេថាខ្ញុំចេះថាដាក់ពាក្យបាទបញ្ចិតដាក់ពាក្យបាទកាច់ជាពីពីអ្នកទៅដល់តែចង់ញ៉ាំទៀតអាសិនទៅដល់វិញទៅមើលគោឯង